ំអញច្បាស់ណានេះអើមកវាលួយនេះឃើញហ៎ដល់ប៉ុលួយចាក់ហើយណាអូអត់មានទេតើបងប្អូនមកជម្រាបលាកាត់ឡៃនឹងឆាកាត់ឡៃនឹងឆាន้อมក្តឹបម្ដាផ្សារម្ដងជួបរឿងចៃដល់ណែនឹកស្មានដល់បងប្អូនមកលួយលែនអីរហូតហ្នឹងម៉ែមកឡើយពិសក់រឿងនេះឃើញហ៎មើលអីវ៉ាន់មើលអីវ៉ាន់លោកចូលីអូបានហើយអត់តាញ់នេះថ្លៃហ៎ហើយអត់លួយហ្នឹងមកអត់មាននិយាយទៅគឺថាน้อมក្តឹបម្ដាផ្សារលេងលើកនេះជួបរឿងចំឡៃនឹកស្មានដល់ច្រើនខ្លាំងអ្នកទិញកៅទុកពាក់ទៅវត្តខ្លះហោកឈិញមករកតារបៀបលីអូឆ្មែគូពេកនេះបងប្អូនទិញកៅទុកឲ្យពាក់ទៅវត្តពេកទៅហើយណាគេខឹងខ្ញុំព្រួយគេចង់ទិញប៊ីកានីខ្ញុំខលឲ្យទិញដល់រដូវភ្ជុំបន់ទៀតបងប្អូនក៏ទិញប៊ីកានីហើយប៊ីកានីទៅវត្តអីអ្នកទិញកៅពាក់ទៅវត្តនេះសារគឺថាអត់មានកាត់អីក្រៅពីធ្រប់ទេរកតែធ្រប់ជាមួយនឹងនេះឆៃថាមើមអីទេរបស់ឯងតែមើមធំធំមករកតែរបស់ចឹងចឹងអរគុណអរគុណនិយាយតែថ្ងៃនេះគឺនៅផ្សារបឹងកេងកំពុងតែនាំកូនស្រីមកដល់លេងផ្សារបឹងកេងថ្ងៃនេះគេថាគេចង់រៀប holiday អញ្ចឹងនាំស្រីក្តឹបមកដល់ញ៉ាំម្ហូបឆ្ងាញ់ក៏ដូចដើរ shopping នៅផ្សារបឹងកេងទាំងអស់គ្នា let's go បាទគេថាសកម្មភាពដើរចូលមកដល់ផ្សារភ្លាមគឺថាមកអុំឆ្មក់ស្ពល់ស្រីក្តឹបតែម្ដងហើយគេថាចូលមកដល់ផ្សារភ្លាមដំណើរមានឈ្មោះទៅណាទេគឺឈ្មោះមករកអីញ៉ាំអ្នកទាំងអស់គ្នាអើគឺថាគ្រឿងចកាក់គ្រឿងអីស្ងោរនៅបឹងកេងកងនោះមានគ្រប់មុខតែម្ដង favorite ខ្ញុំមិនឲ្យតែមកគឺថាត្រូវតែចូលមកញ៉ាំសិនអញ្ចឹងឥឡូវនេះមុននឹងយើងចាប់ដើមដំណើររបស់យើងសូមអញ្ជើញជាមួយនឹងកូនស្រីខ្ញុំតិចសិនអូអ្នកទាំងគ្នាឆ្ងាញ់គ្រប់មុខតែម្ដងមានតាំងពីសុខមានតាំងពីអីយីទៅគឺថាដាក់មកពេញពោះហើយចាំយើងតដំណើរទៅទៀតនៅកន្លែងញុំញ៉ាំនេះគាត់មានគ្រឿងចកាក់ស្ងោរគឺអីនឹងច្រើនមុខខ្លាំងមែនតើហ្មងអ្នកទាំងគ្នាយីទៅគឺថារាប់អត់អស់ទេហើយឆ្ងាញ់ទាំងអស់សិតថ្មីថ្មីព្រោះគាត់លក់ដាច់ចឹងណានេះហ៎គឺថាមានភ័យប្រមាខ្លាចសល់ខ្លាចស្វឹកខ្លាចអីទេហើយបើញ៉ាំនៅក្នុងផ្សារដល់ស្រាប់ឯអ្នកនាងញុះជោគខ្លួនតែម្ដងអញ្ចឹងឥឡូវយើងបន្តដំណើរពីញ៉ាំអីរួចយើងនាំគ្នាដើរផ្សារមកថាគឺថាអត់មានកាត់អីក្រៅពីធ្រប់ទេរកតែធ្រប់ជាមួយនឹងនេះឆៃថាមើមអីទេរបស់ឯងតែមើមធំធំមករកតែរបស់ចឹងចឹងគេនាំមកទិញបន្លែនាំទេធ្វើម្ហូបនេះស្រ័យគួយក៏មិនយកមានគេហៅតែធ្រប់ឲ្យមកលួចលែនឯងរហូតហ្នឹងណែអូនមិនមកលួចលែននៅផ្សារចឹងនាំមកដើរលេងផ្សារឲ្យគេផ្អើលនេះលួចលែនមានដៃមានជើងនឹងតូបគេនេះមើលឲ្យបកស្រ័យមើលផោតាងផោតាងក្តឹបលួចមើលអឺគេផោតិចតុកទៀតងាប់អើយកូនខ្ញុំដល់ប៉ុលួចចាក់ហើយណាអូនកាត់ឡៃនឹងឆាវកាត់ឡៃនឹងឆាវថោកថាពៀបទៅអញទៅចាហោនឹងវិញអស់មកពីណាគេអត់មានបងប្អូនគេដឹងអស់លេងមករត់លឿនយកគេហែកអស់អត់តាញ់នេះថ្លៃហ៎ហើយអត់លុយហើយនៅបោអត់មានអត់លុយហើយបងប្អូនបងប្អូនខ្ញុំសួរថាដើរផ្សារអស់ចិត្តចង់ទិញអីនេះគេទាទិញប៊ីកានីនេះណែក្តោពាក់តែកផ្លើមិនចោះផងមកនេះមើលងាប់នេះពាក់ស្អីនេះអុយនេះគេចង់វាយឈុតនេះទៅណានេះបងប្អូនជួយមើលមកនេះវាយឈុតនេះទៅណាមើលទៅវត្តពាក់ឈុតនោះទៅវត្តចាអញ្ចឹងអូនមិនអញ្ចឹងអញ្ចឹងមិនអញ្ចឹងហ្នឹងអូនណែគេចង់ពាក់ឈុតជីស៊ូមើលដាក់មើលចេញមិនអីយ៉ាអីយ៉ាគេគាត់តែដាក់ឈុតចេញរមមកអីយ៉ាអ្នកក្តប់នេះទិញកៅទុកពាក់ទៅវត្តខ្លះហ៎ហោកឈិញមករហូតតារបៀបលីអូឆ្មែគូពេកនេះបងប្អូនទិញកៅទុកឲ្យពាក់ទៅវត្តពេកទៅហើយណាគេខឹងខ្ញុំព្រួយគេចង់ទិញប៊ីកានីខ្ញុំខលឲ្យទិញដល់រដូវភ្ជុំបន់ទៀតបងប្អូនក៏ទិញប៊ីកានីហើយប៊ីកានីទៅវត្តអីនេះទិញកៅពាក់ទៅវត្តនេះចានេះខ្ញុំសម្រាប់ថាទិញនេះឲ្យក្តប់ថ្ងៃនេះអូស្អាតនេះបងអូខេបងនេះចឹងថ្ងៃនេះគឺយកសម្រាប់ mission ជូនក្តប់ដើរលេងហើយនេះបានមកថងទៅផ្ទះវិញញ៉ាំឆ្អែតដើរផ្សារអស់ចិត្តគឺបានកៅទៅផ្ទះវិញអានេះ
អាវពាក់ទៅវត្តណាអូនអត់មានពាក់ទៅកន្លែងផ្សេងទេណាលើអត់ទៅកន្លែងធ្វើការទៅយប់កុំឲ្យគេដឹងថាខ្លួនឯងចេញជាស្រីមិនល្អកុំឲ្យគេដឹងសភាពណាចូលផ្សារបឹងកេងកងដឹងស្រាប់ឯណាគ្នាផ្សែងច្រើនក្តៅបាទគឺថាសក់ម្នាក់ម្នាក់នេះស្អិតហើយចឹងឥឡូវយើងទៅផ្ទះដើម្បីធ្វើការកក់សក់របស់អ្នកនេះ let's go បាទគឺថាឥឡូវនេះមកដល់ផ្ទះវិញហើយមុននឹងដូចបងប្អូនបានឃើញចឹងដើរចូលផ្សារគឺថាផ្សែងផងធូលីដីផងបែកញើសផងគឺថាស្អិតសក់ខ្លាំងមែនតើចឹងឥឡូវនេះយើងមកធ្វើការកក់សក់ជាមួយនឹងឈុតសាប៊ូ Miss Lady របស់យើងព្រោះជារៀងរាល់ថ្ងៃតែម្ដងយីទៅគឺជួយច្រើននៅពេលដែលខ្ញុំមកធ្វើការផ្លុំសក់ធ្វើសក់ស្អិតសក់បាញ់ spray ចឹងគឺខ្ញុំគ្រាន់តែកក់ឲ្យបន្ទន់ភ្លាមគឺថាសរសៃសក់របស់ខ្ញុំគឺប្រែមកជាអាលើបអាលងភ្លាមភ្លាមតែម្ដងអ្វីដែលខ្ញុំស្រឡាញ់ជាងគេគឺថាសាប៊ូ Miss Lady មានក្លិនក្រអូបឈ្ងុយដូចទឹកអប់ brand ថ្លៃៗចឹងហើយនៅពេលដែលកក់ហើយធ្វើឲ្យយើងមានអារម្មណ៍ថាស្រាលក៏បានមានអារម្មណ៍ថារីឡាក់ហើយ fresh ក្លិនក្រអូបនឹងមកជាពិសេសគឺថាសម្រាប់បងបងស្រីស្រីគឺថាដឹងតែកក់ហើយនេះសង្សារមានតែណាទេនៅតែហិតសក់ថើបសក់នឹងព្រោះគឺក្រអូបខ្លាំងមែនទែននេះគឺក្បាលរបស់ខ្ញុំនៅពេលដែលខ្ញុំកក់ហើយបន្តមកទៀតគឺខ្ញុំប្រើជាមួយនឹងសាប៊ូបន្ទន់របស់ Miss Lady ដូចគ្នាដែរសាប៊ូបន្ទន់នេះគឺមានសារធាតុចិញ្ចឹមច្រើនខ្លាំងមែនទែននៅក្នុងសាប៊ូតែនៅពេលដែលយើងធ្វើការបន្ទន់ឬមួយក៏អប់សក់ហើយធ្វើឲ្យសរសៃសក់របស់យើងប្រែមកជារឹងមាំរស់និយាយទៅគឺថាឡើងអលាស់មកផ្លាស់ប្ដូរសភាពសក់របស់ខ្ញុំដែលបងប្អូនឃើញសរសៃឆ្មើឆ្មាឲ្យស្រាលណាមកជាមានទំនងនឹងរលាស់រលោងបែបនេះនេះសក់ខ្ញុំអត់ធំផ្លុំណាស់នេះឃើញគឺថាឡើងខ្រាស់ខ្មុកហើយលើបមកចុះបងប្អូនអ្នកសក់ស្ពោកដូចខ្ញុំនេះចាំមិនទៀតសាប៊ូកក់សក់នឹងបន្ទន់របស់ Miss Lady ហ្នឹងច្បាស់ណាស់នេះអេមកវាលួយនេះឃើញហ៎តាប៉លួយចាហៅណាស់អូអត់មានទេតាបងប្អូនខ្ញុំនេះកាត់កន្លែងហ្នឹងឆាវកាត់កន្លែងហ្នឹងឆាវនំក្តឹបមកដើរផ្សារម្ដងជួបរឿងចៃដងអ្នកស្មានដល់បងប្អូនមកលួយលែនអីរហូតហ្នឹងម៉ែមកឡើងពីសក់លឿងនេះឃើញហ៎មើលមើលអីវ៉ាន់មើលមើលអីវ៉ាន់លោកចូលីអូបានហើយអត់តាញ់ថ្លៃហ៎អត់លួយហ្នឹងមកអត់មាននិយាយទៅគឺថានំក្តឹបមកដើរផ្សារលេងលើនេះជួបរឿងចម្លែកចម្លែកអ្នកស្មានដល់ច្រើនខ្លាំងអ្នកទិញកៅទុកពាក់ទៅវត្តខ្លះហើហកឈិញមករហតារបៀបលីអូឆ្មែកូនពេកនេះបងប្អូនទិញកៅទុកឲ្យពាក់ទៅវត្តពេកតែណាគេខឹងខ្ញុំព្រួយគេចង់ទិញប៊ីកានីខ្ញុំខលឲ្យទិញដល់រដូវភ្ជុំបុណ្យទៀតបងប្អូនក៏ទិញប៊ីកានីហើយប៊ីកានីទៅវត្តអីអ្នកទិញកៅពាក់ទៅវត្តនេះសារគឺថាអត់មានកាន់អីក្រៅពីធ្រប់ទេរហតាធ្រប់ជាមួយនឹងនេះឆៃថាមើមអីយីទេរបស់ឯងតែមើមធំធំមករហតារបស់ចឹងចឹងហើយអរគុណយីតាំងថ្ងៃនេះគឺនៅផ្សារបឹងកេងកងកំពុងតែនាំកូនស្រីមកដើរលេងផ្សារបឹងកេងកងថ្ងៃនេះគេថាគេចង់របៀប holiday អញ្ចឹងនាំស្រីក្តឹបមកដើរញ៉ាំហូបឆ្ងាញ់ឆ្ងាញ់ក៏ដូចដើរ shopping នៅផ្សារបឹងកេងកងបងប្អូនទាំងអស់គ្នា let's go បាទគឺថាសកម្មភាពដើរចូលមកដល់ផ្សារភ្លាមគឺថាមកអំឆ្មក់ស្ពល់ស្រីក្តឹបតែម្ដងហើយគេថាចូលមកដល់ផ្សារភ្លាមដំណើរមានឈ្មោះទៅណាទេគឺឈ្មោះមករកអីញ៉ាំអ្នកទាំងអស់គ្នាអើគឺថាគ្រឿងចកាក់គ្រឿងអីស្ងោរនៅបឹងកេងកងនោះមានគ្រប់មុខតែម្ដង favorite ខ្ញុំមិនឲ្យតែមកគឺថាត្រូវតែចូលមកញ៉ាំសិនអញ្ចឹងឥឡូវនេះមុននឹងយើងចាប់ដើមដំណើររបស់យើងសូមអញ្ជើញជាមួយនឹងកូនស្រីខ្ញុំតិចសិនអូអ្នកគ្នាឆ្ងាញ់គ្រប់មុខតែម្ដងមានតាំងពីសុខមានតាំងពីអីយីទៅគឺថាដាក់មកពេញពោះហើយចាំយើងតដំណើរទៅទៀតនៅកន្លែងខ្ញុំញ៉ាំនេះគាត់មានគ្រឿងចកាក់ស្ងោរគ្រឿងអីអីនឹងច្រើនមុខខ្លាំងមែនទែនហ្មងអ្នកទាំងអស់គ្នាយីទៅគឺថារាប់អត់អស់ទេហើយឆ្ងាញ់ឆ្ងាញ់ទាំងអស់សិតតែថ្មីថ្មីព្រោះគាត់លក់ដាច់ចឹងនេះហ៎គឺថាមានភ័យប្រមាខ្លាចសល់ខ្លាចស្វឹកខ្លាចអីទេហើយបើញ៉ាំនៅក្នុងផ្សារដល់ស្រាប់ឯអ្នកនរញុះជោគខ្លួនតែម្ដងចឹងឥឡូវយើងបន្តដំណើរពីញ៉ាំអីរហូតយើងនាំគ្នាដើរផ្សារមកដល់គឺថាអត់មានកាន់អីក្រៅពីធ្រប់ទេរហូតតែធ្រប់ជាមួយនឹងនេះឆៃថាមើមអីយីទេរបស់ឯតែមើមធំធំមកហៅថារបស់ចឹងចឹងគេនាំមកទិញបន្លែនាំទិញធ្វើម្ហូបនេះស្រ័យគួយក៏មិនយកមានគេហៅថាធ្រប់ឯម៉ា
អត់លួចលែនអីរហូតហ្នឹងថ្មៃណែអូនមិនមកលួចលែននៅផ្សារអញ្ចឹងនាំមកដើរលេងផ្សារឥឡូវគេផ្អើនេះលួចលែនមានដៃមានជើងនឹងតូបគេនេះមើលឥឡូវបកស្រាយមើលផោតាងផោតាងក្តឹបលួចមើលអឺគេផោតិចតុកទៀតងាប់ហើយកូនខ្ញុំដល់ប៉ុលួចដាក់ហៅណាស់អូនកាត់ឡៃហ្នឹងឆាវកាត់ឡៃហ្នឹងឆាវខោតាទៀបហ៎អញហៃអូនចាស់ហ៎ដឹងវិញអូនមកពីណាទេអូនអត់មានបងប្អូនគេដឹងអស់លេងមករត់លឿនយកគេហែកអស់អត់តាញ់ថ្លៃហ៎ថ្លៃអត់លុយហ្នឹងមកអត់មានអត់ដឹងមកបងប្អូនបងប្អូនខ្ញុំសួរថាដើរផ្សារអស់ចិត្តចង់ទិញអីនេះគេទាទិញប៊ីគីនីនេះណែក្ដោពាក់តែកំភ្លើមចោះផងមកនេះមើលងាប់ណែពាក់ស្អីនេះអុយនេះគេចង់វាយឈុតនេះទៅណានេះបងប្អូនជួយមើលមកនេះវាយឈុតនេះទៅណាមើលទៅវត្តពាក់ឈុតនោះទៅវត្តចាអញ្ចឹងអូនមិនអញ្ចឹងអញ្ចឹងមិនអញ្ចឹងហ្នឹងអូនណែគេចង់ពាក់ឈុតជីស៊ូមើលមើលដាក់មើលដាក់មើលដាក់មើលចេញមិនអីយ៉ាអីយ៉ាគេគាត់តែដាក់ឈុតចេញរមមកអីយ៉ាណែក្ដប់នេះទិញកៅទុកពាក់ទៅវត្តខ្លះហើហូបឈិញមកហោតារបៀបលីអូឆ្មែគូពេកនេះបងប្អូនទិញកៅទុកឲ្យពាក់ទៅវត្តពេកទៅហើយណាគេខឹងខ្ញុំព្រួយគេចង់ទិញប៊ីគីនីខ្ញុំខត់ឲ្យទិញដល់រដូវភ្ជុំបុណ្យទៀតបងប្អូនគាត់ទិញប៊ីគីនីហើយប៊ីគីនីទៅវត្តអីនេះទិញកៅពាក់ទៅវត្តនេះចានេះខ្ញុំសប្បាយថាទិញនេះឲ្យក្ដប់ថ្ងៃនេះអូស្អាតនេះបងអូខេបងនេះចឹងថ្ងៃនេះគឺយកសម្រាប់ mission ជូនក្ដប់ដើរលេងហើយនេះបានមកថងទៅផ្ទះវិញញ៉ាំឆ្អែតដើរផ្សារអស់ចិត្តគឺបានកៅទៅផ្ទះវិញអានេះកៅពាក់ទៅវត្តណាអូនអត់មានពាក់ទៅកន្លែងផ្សេងទេណាលើកអត់ហើយឡើងធ្វើតែយកកុំអត់គេដឹងថាខ្លួនឯងចិញ្ចៀនស្រីមិនល្អកុំអត់គេដឹងសភាពហ៎ចូលផ្សារបឹងកេងកងដល់ស្រាប់ឯណាគ្នាផ្សែងច្រើនក្ដៅបាទគឺថាសក់ម្នាក់ម្នាក់នេះស្អត់ហើយចឹងឥឡូវយើងទៅផ្ទះដើម្បីធ្វើការកក់សក់របស់គ្នា let's go បាទគឺថាឥឡូវនេះមកដល់ផ្ទះវិញហើយមុននឹងដូចបងប្អូនបានឃើញចឹងដើរចូលផ្សារគឺថាផ្សែងផងធូលីដីផងបែកញើសផងគឺថាស្អត់សក់ខ្លាំងមែនទែនចឹងឥឡូវនេះយើងមកធ្វើការកក់សក់ជាមួយនឹងឈុតសាប៊ូ Miss Lady របស់យើងព្រោះជារៀងរាល់ថ្ងៃតែម្ដងនិយាយទៅគឺជួយច្រើននៅពេលដែលខ្ញុំមកធ្វើការផ្លុំសក់ធ្វើសក់ស្អត់សក់បាញ់ spray ចឹងគឺខ្ញុំគ្រាន់តែកក់ឲ្យបន្ទន់ភ្លាមគឺថាសរសៃសក់របស់ខ្ញុំគឺប្រែមកជាអាលើបអាលងភ្លាមភ្លាមតែម្ដងអ្វីដែលខ្ញុំស្រឡាញ់ជាងគេគឺថាសាប៊ូ Miss Lady មានក្លិនក្រអូបឈ្ងុយដូចទឹកអប់ brand ថ្លៃថ្លាចឹងហើយនៅពេលដែលកក់ឲ្យធ្វើឲ្យយើងមានអារម្មណ៍ថាស្រាលក្បាលមានអារម្មណ៍ថា relax ហើយ fresh ក្លិនក្រអូបនឹងមកជាពិសេសគឺថាសម្រាប់បងស្រីៗគឺថាដឹងតែកក់ឲ្យនេះសង្សារមានតណាទេនៅតែហិតសក់ថើបសក់នឹងព្រោះគឺក្រអូបខ្លាំងមែនទែននេះគឺក្បាលរបស់ខ្ញុំនៅពេលដែលខ្ញុំកក់ហើយបន្តមកទៀតគឺខ្ញុំប្រើជាមួយនឹងសាប៊ូបន្ទន់របស់ Miss Lady ដូចគ្នាដែរសាប៊ូបន្ទន់នេះគឺមានសារធាតុចិញ្ចឹមច្រើនខ្លាំងមែនទែននៅក្នុងសាប៊ូតែនៅពេលដែលយើងធ្វើការបន្ទន់ឬមួយក៏អប់សក់ឲ្យធ្វើឲ្យសរសៃសក់របស់យើងប្រែមកជារឹងមាំរស់និយាយទៅគឺថាឡើងអលាស់មកផ្លាស់ប្ដូរសភាពសក់របស់ខ្ញុំដែរបងប្អូនឃើញសរសៃឆ្មើឆ្មាហើយស្រាលហ្នឹងមកជាមានទំនងនឹងរលាស់រលងបែបនេះនេះសក់ខ្ញុំអត់ធំផ្លុំណាស់នេះឃើញគឺថាឡើងក្រាស់ខ្មុកហើយលើបមកចុះបងប្អូនអ្នកសក់ស្ពោកដូចខ្ញុំនេះចាំមិនទៀតសាប៊ូកក់សក់នឹងបន្ទន់របស់ Miss Lady